ាត់ទឹកមូលផ្សាយបន្តផ្ទាល់ឥឡូវនេះដោយសារពេលវេលានៅសល់ខ្លះខ្ញុំសូមទុកពេលវេលានេះដោយឲ្យវាគ្មានធ្វើការបកស្រាយហើយក៏លែងទទួលទូរស័ព្ទពីបងប្អូនជាពលរដ្ឋហើយបាទឥឡូវខ្ញុំសូមជូននីតិនេះទៅលោកវាគ្មានសូមជឿសូមគ្រប់បងប្អូនជំនឿចិត្តជាចុងក្រោយមើលទៅខ្ញុំឃើញថាមានការច្បុកច្បល់ខ្លាំងណាស់ក្នុងការផ្ដល់ទិន្នន័យទៅឲ្យប្រជាពលរដ្ឋរឿងមេរៀនក្នុងដំណើរការប្រជាធិបតេយ្យនេះប្រហែលជាត្រូវធ្វើតុកមូលរយៈពេល1ម៉ោងឬ2ម៉ោងដើម្បីជាការពិចារណាជាតម្រុយក្នុងការគិតផ្ដល់ប្រជាពលរដ្ឋពីព្រោះវាមានការច្បុកច្បល់ក្នុងការផ្ដល់ទិន្នន័យខ្លាំងណាស់ដោយមីងមិញគាត់លើកឡើងថាអឺបើថាជាអ្នកនយោបាយប្រឡប់យ៉ាងនេះប្រសងក៏លោកបានមានសន្និការដែរថាបើអ្នកនយោបាយប្រឡប់យ៉ាងនេះរៀបឡប់ហើយថាគេនៅតែប្រឡប់អញ្ចឹងបើយើងនៅត្រឡប់គេនៅតែត្រឡប់អញ្ចឹងគ្មានវិធីដោះស្រាយរួចទេឬមិនឲ្យគេត្រឡប់មានន័យថាគេត្រឡប់យ៉ាងម៉េចក៏ដោយក៏ប៉ុន្តែយើងមានជំហររឹងដោយសារយើងមានចំណេះដឹងក្នុងការពិចារណាមានតែផ្លូវមួយនេះទេដែលអាចចេញរួចជាទស្សនៈខ្ញុំរបស់បងហើយបងប្អូនយកទៅពិចារណាចុះហើយមានវិធីមានការឲ្យតម្លៃពីរខុសគ្នាក្នុងការដែលគេធ្វើឲ្យយើងយើងច្រើនតែលើកឡើងថានៅស្រុកគេអ្នកដឹកនាំគេគឺធ្វើតាមប្រជាពលរដ្ឋគេធ្វើតាមសំណងពរប្រជាប្រដ្ឋគេគិតពីផលប្រយោជន៍ជាតិជាធំប៉ិនបងប្អូនមានដឹងថាហេតុអ្វីបានជាគេគិតពីផលប្រយោជន៍ជាតិជាធំទេអាតំណឹងវាបែកផ្លូវជាពីរសង្គមស៊ីវិលជាមួយនឹងគណៈបកប្រឆាំងថាមកតាពីមេដឹកនាំគេមានឆន្ទៈតែខ្ញុំថាអត់ទេមកពីប្រព័ន្ធស្រុកគេគឺអញ្ចឹងបើសិនណាជាយើងទៅខ្ចីលុយគេរួចដាក់គេមានកិច្ចសន្យាដាក់ប្លង់ផ្ទះប្លង់អីដូចធនាគារពេលដែលយើងយកលុយទៅសងគេសួរថាតើយើងអាចនិយាយថាអ្នកសងលុយនោះគាត់មានឆន្ទៈបានទេអ្នកដែលចង់ប្រឡប់ចេះតែបញ្យលប្រជាប្រដ្ឋថាណោះឃើញគេល្អគេខ្ចីលុយយើងគេយកមកសងថាអត់ទេពីព្រោះតែគាត់មានកិច្ចសន្យានោះទេអានោះដែលយើងត្រូវតែជែកគ្នាប្រជាប្រដ្ឋគាត់ត្រូវស្វាងកន្លែងហ្នឹងយកទៅពិចារណាកន្លែងហ្នឹងមើលចេះតែមកពីមានដឹកនាំស្រុកគេមានឆន្ទៈថាអត់ឆន្ទៈទេពីព្រោះដោយសារប្រព័ន្ធរបស់គេតែមិនចុះក៏គេវាយឲ្យចុះដែរអញ្ចឹងអាតំណឹងដែលយើងត្រូវគិតមើលថាយើងគួរបន្ទោសថាមានដឹកនាំអត់ចាំតែអីអត់អ្នកដែលប្រងសងលុយធនាគារណាបានមកខ្ចីលុយធនាគារពួកអីពីព្រោះគេដឹងថាប្រព័ន្ធធនាគារអញ្ចឹងទៅហ្មងនៅស្រុកគេថាមានដឹកនាំល្អបានមកកាន់តាមប្រទេសជាតិពួកអីពួកគេដឹងថាប្រព័ន្ធគេអញ្ចឹងហ្មងមិនចុះក៏គេវាយឲ្យចុះដែរដំណើរការយើងដំណើរការរៀបចំប្រព័ន្ធហើយយើងមិនទាន់បានប្រព័ន្ធផងយើងចង់តែប្រើប្រព័ន្ធហ្នឹងប្រើមិនដឹងតាមបានប្រព័ន្ធផងឥឡូវបងប្អូនពិនិត្យមើលលើអង្គការសង្គមស៊ីវិលគាត់និយាយថាខ្ញុំស្របហើយដែលថាប្រជាប្រដ្ឋមិនទាន់មានអំណាចព្រោះតែប្រជាប្រដ្ឋមិនទាន់មានអំណាចហ្នឹងបានខ្ញុំបង្កើតជាអង្គការបង្កើតជាអីបង្កើតជាវេទិកាផ្សេងៗឲ្យប្រជាប្រដ្ឋប្រើអំណាចបើអត់មានអំណាចទៅប្រើអំណាចមិនគាត់ថាអត់មានអំណាចទេហើយគាត់ថាបង្កើតអង្គបង្កើតវេទិកាឲ្យប្រជាប្រដ្ឋប្រើអំណាចបើអត់មានអំណាចហ្នឹងទៅប្រើមិនបានបើសិនណាជាមានអំណាចហើយបង្កើតវេទិកាហ្នឹងជាយន្តការឲ្យប្រជាប្រដ្ឋប្រើអំណាចអានេះបានត្រូវបើសិនណាប្រជាប្រដ្ឋមានអំណាចហើយគាត់បង្កើតជាអង្គការដើម្បីប្រជាប្រដ្ឋប្រើអំណាចហើយជួយបើប្រជាប្រដ្ឋអត់អំណាចផងវេទិកាប្រើស្អីប្រជាប្រដ្ឋត្រូវពិចារណាលើកន្លែងហ្នឹងមែនទេបើប្រជាប្រដ្ឋមិនពិចារណាទេអារឿងច្បុកច្បល់ហ្នឹងអ្នកនយោបាយគេធ្វើឲ្យច្បុកច្បល់ចឹងគ្រប់រូបភាពគេអាចទៅធ្វើសង្គមស៊ីវិលទៅគេអាចធ្វើគណៈបកប្រឆាំងទៅគេអាចធ្វើជាអ្នកកាន់អំណាចទៅបញ្យលប្រជាប្រដ្ឋរែងលប់ទាំងអស់សួរថាតើទៅវាយពួកនឹងឈប់ឲ្យធ្វើអត់ទៅរួចទេគេប្រឡប់យ៉ាងម៉េចក៏ដោយប៉ុន្តែយើងរឹងមាំនេះជាទស្សនៈរបស់ខ្ញុំបងប្អូនយកទៅគិតមើលទៅមិញមានការចំបោកច្បល់គ្នាមែនតែនត្រង់ថាអ្នកនយោបាយធ្វើដើម្បីប្រជាប្រដ្ឋដូចនៅស្រុកគេវាជាឆន្ទៈឬក៏ជាប្រព័ន្ធដោយសារប្រព័ន្ធរបស់គេបងប្អូនយកទៅពិចារណាកលិចតែបន្តិចទៀតធំចំណុចហ្នឹងខ្ញុំសួរខ្ញុំត្រូវប្រហែលជាត្រូវបង្កើតវេទិកាបង្កើតជាតុកមូលមួយដើម្បីបង្កើតជាកម្មវិធីហ្នឹងហើយដូចមិញថា
តម្លាក់តាមមេភូមិមួយតម្លាក់មកថាអត់ទាន់មានប្រព័ន្ធតម្លាក់ទេដំណើរការយើងដំណើរការទៅធ្វើប្រព័ន្ធយើងចិត្តតែចង់ប្រើតម្លាក់តម្លាក់ឥឡូវតម្លាក់អត់បានទេហើយគង្គុំជីវិតថាធ្វើមិនឲ្យតម្លាក់មិនបើអត់មានច្បាប់ថាយើងចង់ឈ្នះឆ្នោតដើម្បីទៅធ្វើច្បាប់ប៉ុនមុននឹងបានទៅធ្វើច្បាប់យើងត្រូវឈ្នះឆ្នោតជាមុនសិនប៉ុនយើងប្រាប់ប្រជាប្រដ្ឋក្នុងការបើកចំហបេះដូងយើងឲ្យប្រជាប្រដ្ឋឃើញថាយើងទៅធ្វើអនុងយើងទៅធ្វើអនុងសិនគាត់នឹងចឹងថាមិនដូចសង្គមស៊ីវិលគាត់ចេះតែប្រឡប់ប្រជាប្រដ្ឋថាឲ្យតម្លាក់មិនបើអត់មានច្បាប់ផងថាយើងចង់ទៅធ្វើច្បាប់កុំប្រឡប់រៀបពេកកុំប្រឡប់រៀបកន្លែងចំណុចហ្នឹងប៉ុនខ្ញុំសួរហ្នឹងខ្ញុំនិយាយហ្នឹងខ្ញុំសួរថាអូខេមិនឈប់ប្រឡប់ទេថាអត់ទេគេនៅតែប្រឡប់អញ្ចឹងប៉ុនក្នុងទឹកដៅរបស់ខ្ញុំដែលបយលខ្ញុំចង់ប្រាប់ប្រជាប្រដ្ឋឲ្យចេះសង្កេតមើលអ្នកណាក៏ដោយដែលពាក់ព័ន្ធជាមួយនឹងនយោបាយសកលខ្មែរទាំងខ្ញុំទាំងគេបងប្អូនពិចារណាទាំងអស់គ្នាខ្ញុំចង់លើកអំពីដំណើរការប្រជាធិបតេយ្យបន្តិចដំណើរការប្រជាធិបតេយ្យគឺដំណើរការវិមជ្ឈការអំណាចអានឹងគេមើលប្រជាធិបតេយ្យឯងមិនមើលសិទ្ធិមើលការបញ្ចេញមតិមើលសិទ្ធិឯងពីព្រោះគោលការណ៍គ្រឹះរបស់វាគឺរាជជាម្ចាស់អំណាចអានេះជាគោលការណ៍គ្រឹះនៃលទ្ធិប្រជាធិបតេយ្យដល់ពេលប្រព័ន្ធគេហៅយន្តការធានាភាពជាម្ចាស់អំណាចឧបមាថាយើងជាម្ចាស់ផ្ទះអានឹងគោលការណ៍គ្រឹះថាយើងជាម្ចាស់ផ្ទះប៉ុន្តែដល់ពេលយន្តការធានាភាពជាម្ចាស់ផ្ទះនោះគេថាជាងធ្វើផ្ទះតែទទួលកិច្ចសន្យាពីប្រជាប្រដ្ឋមិនត្រូវមានអង្គរៈទេណាអានឹងជាយន្តការម្ចាស់ផ្ទះហ្នឹងអាចចូលផ្ទះបានដោយកម្មតថាវិបត្តិជាប់នឹងខ្លួនអាចមានអង្គរៈ3អ្នក4អ្នកចូលមកក្នុងផ្ទះហ្នឹងបានវាជាយន្តការធានាភាពជាម្ចាស់អំណាចត្រង់ថាម្ចាស់អំណាចរបស់ខ្លួនជាម្ចាស់ផ្ទះហ្នឹងថាវាស្របច្បាប់ហើយសពថ្ងៃសង្គមស៊ីវិលថាប្រជាប្រដ្ឋមិនទាន់ចេះប្រើអំណាចមិនទាន់ចេះប្រើអំណាចស្គាល់ថាមានអំណាចនៅគាត់ចង់ប្រើអំណាចគាត់ចង់ប្រើឲ្យប្រជាប្រដ្ឋប្រើអាភិបជាម្ចាស់អំណាចរបស់គាត់មិនមែនប្រើយន្តការជាម្ចាស់អំណាចទេប្រើភិបជាម្ចាស់អំណាចរបស់គាត់ឧបមាថាយើងជាម្ចាស់ផ្ទះមួយមានន័យថាយើងជាម្ចាស់មានភិបជាម្ចាស់យើងជាម្ចាស់អំណាចយើងជាម្ចាស់ផ្ទះនោះដោយស្របច្បាប់ហើយប៉ុន្តែអត់មានយន្តការទេអត់មានយន្តការធានាភិបជាម្ចាស់អំណាចមានន័យថាអ្នកដែលស៊ីឈ្នួលយើងគេមានអង្គរៈពេញផ្ទះអញ្ចឹងណាអញ្ចឹងយើងប្រើភិបជាម្ចាស់អំណាចយើងមិនយើងទៅកែងគោគ្នាឲ្យមានពាប់ពី300អ្នកយកមកបាញ់គ្នាមកអាហ្នឹងយើងប្រើភាពជាម្ចាស់មកវាហេតុអីបានយើងហ៊ានមកបាញ់ថាមកពីយើងជាម្ចាស់ដែលខ្ញុំចង់ទៀមទាយន្តការនៃការប្រើអំណាចមិនទៀមទាសពថ្ងៃគេបយលបយលចង់ឲ្យប្រជារដ្ឋបះបោហើយមិនចង់ឲ្យប្រជារដ្ឋបះបោពីពួកខ្លួនជាម្ចាស់ប្រទេសឥឡូវអំណាចគេយកទៅឲ្យបះបោបាតកម្មយ៉ាងម៉េចខ្ញុំអត់ចង់ទៀមទាតាមរបៀបហ្នឹងទេខ្ញុំចង់ទៀមទាឲ្យប្រជាប្រដ្ឋគាត់ដឹងថាសពថ្ងៃឥតមានយន្តការធានាភាពជាម្ចាស់អំណាចរបស់ប្រជាប្រដ្ឋទេអត់មានយន្តការបោះឆ្នោតដែលរៀងទម្លាក់វិញដែលរៀងហើយតែយើងនិយាយចឹងគេថាបុកឲ្យខ្លោចរួចឲ្យឆាយចុះទៅពីថ្ងៃទម្លាក់មួយពីថ្ងៃទម្លាក់មួយអញ្ញាញ៉ៃងាប់សពទេខ្ញុំថាបើដាក់ទុកមូលទល់មុខគ្នាហ្មងឲ្យប្រជាប្រដ្ឋដឹងអានឹងបានដឹងបណ្ឌិតអីអ្នកប្រាជ្ញអីណាបៃតាប្រជាធិបតេយ្យហ្នឹងខ្ញុំថាចេញពីមាត់ខ្លាកុំទៅចូលឯមាត់កំពើតាមទស្សនៈរបស់ខ្ញុំអាចចំណុចយ៉ាងចឹងខ្ញុំថាវេទិកាហ្មងដូចនៅស្រុកគេដើម្បីជួយប្រជាប្រដ្ឋគេឲ្យរើសបានអ្នកនយោបាយល្អគេមិនដាក់ទុកមុខឲ្យអ្នកនយោបាយណាទេអ្នកនយោបាយប្រឆាំងដល់អ្នកនយោបាយអីដល់គេហៅមកដុតគេហៅមកសួរមិនមកអ្នកនយោបាយនឹងមកតាមសួរថាតើលោកយល់យ៉ាងម៉េចរដ្ឋាភិបាលសប្តាហ៍ថ្ងៃនេះដឹកនាំប្រទេសរបៀបនឹងអីទៅយល់ពីគេហ្នឹងនិយាយពីខ្លួនគាត់តែមកបុកចូលក្នុងខ្លួនគាត់ប្រជាប្រដ្ឋខ្លាំងគាត់ថាអូយកុំវាយគ្នាឯងវាយគ្នាឯងវាយអំពើអាក្រក់ណាស្ទីលចាស់ទៀតណាតែស្ទីលអញ្ចឹងទៅលើបានអ្នកដឹកនាំអត់ល្អទៀតណាគាត់ចង់ពោះកំពុងតែចង់រឹសមីដឹកនាំល្អផងចំណុចនេះខ្ញុំយល់ថាខ្ញុំអាចមានពេលក្រោយក្រោយទៀតដើម្បីនិយាយប្រាប់ប្រជាប្រដ្ឋអំពីអាភិបជាម្ចាស់អំណាចនឹងវាយ៉ាងណាកុំឲ្យគាត់ច្រឡំបោថាដូចនៅស្រុកគេតាមមេដឹកនាំគេធ្វើដោយឆន្ទៈឬដោយប្រព័ន្ធច្បាប់របស់គេសពថ្ងៃនេះមេ
អ្នកខ្លះគាត់ថានៅស្រុកគេគេបានអំណាចទៅគេបង្ហើបប្រជាប្រដ្ឋនៅដូចនៅស្រុកខ្មែរទេបានអំណាចអត់ទៅប្រជាប្រដ្ឋថានៅស្រុកគេហេតុអីបានបង្ហើបពីព្រោះប្រព័ន្ធច្បាប់គេប្រព័ន្ធច្បាប់គេអញ្ចឹងហ្មងណាគេកាប់ជាប់កាត់ទីងអីអស់ហ្មងមានតំណងនៅដំណើរហ្នឹងហ្មងតាមមិនធ្វើចាប់ប្រជាធិបតេយ្យគឺជាប្រព័ន្ធនៃការដឹកនាំប្រទេសដោយប្រជាប្រដ្ឋបងប្អូនត្រូវយល់ពីពាក្យប្រព័ន្ធប្រព័ន្ធទៅកលាតំណាញ់អញ្ចឹងណាច្បាប់មួយមួយគឺជាច្បាប់កលាសំណាញ់មួយមួយគឺជាច្បាប់ពេលណាកលាសំណាញ់ចងគ្នារដុកប្រដំគេហៅប្រព័ន្ធកាលណាមានកលៃណាសំណាញ់កលៃណាមួយធ្លាយអាច្បាប់ទុយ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 មកកលាប្រើលែងកើតឯព្រោះត្រីវាចេញតាមអាកលៃសំណាញ់កលាធំហ្នឹងដូច្នេះគេថាប្រព័ន្ធប្រជាធិបតេយ្យប្រើការបានលុះត្រាតែមានតលយៈភាពអំណាចមានន័យថាគ្រប់កលាសំណាញ់ទាំងអស់ហ្នឹងវាញឹកទាំងអស់ណាអត់ឲ្យអំណាចប្រមូលផ្ដុំទៅលើកលៃណាមួយទេយើងតែចែកគ្នាមិនដាច់កលៃហ្នឹងយើងថាសពថ្ងៃប្រព័ន្ធប្រមូលផ្ដុំអំណាចទៅលើបុគ្គលតែម្នាក់ហើយគេថាមកពីមេដឹកនាំអត់ចាំតែគេចង់ដូរមនុស្សម្នាក់ទៀតដែលប្រព័ន្ធដឹកនាំនៅប្រមូលផ្ដុំអំណាចដែរខ្ញុំថាចេញពីមកខ្លះទៅចូលមកកពើខ្ញុំក្នុងនាមខ្ញុំជាអ្នកនយោបាយខ្ញុំត្រូវធ្វើម៉េចឲ្យទស្សនៈរបស់ខ្ញុំបានដល់គ្រូដែរខ្ញុំមើលឃើញខ្ញុំឲ្យខ្ញុំទៅចូលនៅនេះចូលនៅនោះដើម្បីយកឈ្នះឈ្នះអីខ្ញុំសួរតែឈ្នះអីឈ្នះមនុស្សម្នាក់ណាប្រព័ន្ធដឹកនាំដដែលណាចេញពីមកខ្លះទៅចូលមកកពើដែលខ្ញុំហ៊ានប្រឆាំងជាមួយមនុស្សទាំងអស់តែថាអីតែថាសេចក្តីពិតហ្នឹងខ្ញុំអាងលើអំពើល្អហ្នឹងសេចក្តីពិតគឺខ្ញុំនិយាយរាល់ម្ដងថាខ្នៅវានៅក្នុងដីគង់ទាំងថ្ងៃណាមួយវាក្អោបទេប៉ុន្តែបើយើងភូតកុហកវិញដូចទីម៉ោងអញ្ចឹងឌុំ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 ល្បីដបងដៃដល់ពេលយូរយូរចាប់ដឹងចាប់ពីសរសើរជុំវិញហ្នឹងហើយអ្នកនយោបាយប្រជាពិធដូចផោមនឹងទឹកគង់តែគេដឹងច្រើនណាស់បងប្អូនចូលទៅសង្កេតមើលទៅបងប្អូនចង់បោះឆ្នោតគ្រប់គ្រងឬមិនគ្រប់គ្រងខ្ញុំអត់ខ្វល់ទេដូចមិញអញ្ចឹងបបិដគុណបរិគុណមកពីបាត់ដំបងព្រះអង្គសនុពោថាសូមកុំឲ្យប្រជាប្រដ្ឋឆ្លោះគ្នាបងប្អូនបាក់នេះណាជាមូលហេតុធ្វើឲ្យប្រជាប្រដ្ឋឆ្លោះគ្នាបើកុំឲ្យប្រជាប្រដ្ឋឆ្លោះគ្នាដូចមន់បើកុំឲ្យមន់ជួយគ្នាមានតែកុំលៀបពណ៌មន់កុំលៀបមុខមន់បើលៀបមុខមន់ហើយយកតែដាក់ក្បែរគ្នាទៅមន់វាជួយគ្នាហើយកុំឆ្លោះគ្នាបងប្អូនកុំឆ្លោះគ្នាកុំឆ្លោះគ្នាមិនបាក់នេះវាជាខ្ជុំនៅស្រុកប្រជាធិបតេយ្យគ្មានបាក់ដល់មូលដ្ឋានទេអត់មានបាក់ទេបើវាអត់មានបាក់ប្រជាប្រដ្ឋមានប្រកាន់បាក់អីសពថ្ងៃបាក់ដល់មូលដ្ឋានបើមេភូមិបើមេឃុំគាត់មិនធ្វើតាមមេភូមិមេឃុំរបស់គាត់មិនធ្វើតាមអ្នកលើរបស់គាត់បន្តមកទៀតមកមេភូមិមេឃុំនឹងត្រូវបានគៀបសង្កត់ពីខាងលើទៅណាឃើញទេហើយចេះប្រាប់គាត់ថាកុំឲ្យឈ្លោះគ្នាយើងមើលអត់ចំជំងឺក្នុងនាមជាអ្នកនយោបាយទីមួយត្រូវមើលឃើញបញ្ហាសពថ្ងៃមានអ្នកនយោបាយខ្លះមើលឃើញតែបញ្ហាខាងក្រៅអត់មើលឃើញបញ្ហាក្នុងតែខ្ញុំថាបញ្ហាចំរបស់វាគឺរៀងអត់អំណាចត្រង់ចំណុចហ្នឹងគ្មានអំណាចយ៉ាងធ្ងន់ទេពួកអ្នកលំអំណាចនឹងជន់ប្រាច់ការអាអំណាចប្រមុខដុំហ្នឹងជាចំណៃរបស់ពួកប្រាច់ការគេមិនលែងទេសូម្បីតែគណៈកម្មាធិការក៏ដោយអត់ទេចំណុចហ្នឹងបើយើងបុកឲ្យចំកន្លែងហ្នឹងគឺអត់ហ្មងប៉ិនបើនិយាយគ្នានឹងសាំងជាប់ថោកឯណាតនុកទឹកតនុកបលាយអាចនិយាយគ្នាតិចតួចបានប៉ិនបើរឿងឲ្យប្រលែងអំណាចគឺអត់ទេបងប្អូនមើលឲ្យជំងឺគឺនៅក្នុងហ្នឹងជំងឺដល់ពេលឆ្នាំជាបាខ្ញុំថាធ្វើបាក់មួយដើម្បីទៅធ្វើច្បាប់ហេតុអីបានជាខ្ញុំនិយាយអញ្ចឹងពីព្រោះវាអត់ឃើញគណៈបកណាធ្វើខ្ញុំថានយោបាយគឺជាសិល្បៈនៃការធ្វើបានមកសូម្បីតែបកណាមួយធ្វើក៏ខ្ញុំសុខចិត្តដែរខ្ញុំមិនបាច់ឆ្លងតំណាងរាស្ត្រក៏បានដែរសម្ដីខ្ញុំរត់ទៅដល់បងប្អូនយើងទៅពិចារណាណាសូមអរគុណបាទសូមអរគុណដែលថាពេលវេលាយើងជិះដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណលោកខឹមនិស្សនាសូមអរគុណដល់បងប្អូនជាពលរដ្ឋយើងដែលតាមស្ដាប់សំឡេងរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍ជាពិសេសគឺនៅក្នុងថ្ងៃនេះយើងបានជួបកម្មវិធីផ្សាយបន្តផ្ទាល់នៅម៉ោងទី2នេះទៅស្ថានីយ៍ FM 90.25 MHz នៅខេត្តបាត់ដំបងហើយក៏សូមថ្លែងអំណរគុណចំពោះបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនដែលបានហៅទូរស័ព្ទពីខាងខេត្តបាត់ដំបងនេះបាទសូមអរគុណសូមជម្រាបលា
សេចក្តីអំពាវនាវរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍ TDO ដោយសារអង្គការយើងជួបពិបត្តិផ្នែកហិរញ្ញវត្ថុសម្រាប់ជួលវិទ្យុផ្សាយអង្គការយើងសូមអំពាវនាវដល់សប្បុរសជននិងបងប្អូនមិត្តអ្នកស្ដាប់ដែលបានគាំទ្រកម្មវិធីផ្សាយសូមមេត្តាជួយឧបត្ថម្ភជាថវិកាទោះតិចក្តីច្រើនក្តីតាមសទ្ធាព្រោះរយៈពេលកន្លងមកអង្គការយើងពុំដែលបានទទួលថវិកាពីបណ្ដាប្រទេសណាទេគឺបានតែពីសប្បុរសជនខ្មែរមួយចំនួនតែប៉ុណ្ណោះអង្គការយើងសង្ឃឹមថានឹងមានសប្បុរសជនជួយឧបត្ថម្ភដល់កម្មវិធីដើម្បីដំណើរការផ្សាយបន្តបើបងប្អូនមានបំណងជួយឧបត្ថម្ភដល់កម្មវិធីយើងសូមទំនាក់ទំនងតាមអាសយដ្ឋានផ្ទះលេខ 61A ផ្លូវ608សង្កាត់បឹងកក់ទីខណ្ឌទួលគោករាជធានីភ្នំពេញឬតាមទូរស័ព្ទលេខ012 88 33 49និងមួយខ្សែទៀត012 188 54 40សូមអរព្រះគុណនិងសូមអរគុណសំឡេងអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍ TDO មានចាក់ផ្សាយតាមរលកធាតុអាកាសវិទ្យុ FM 90 MHz រៀងរាល់សប្ដាហ៍ពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ចាប់ពីម៉ោង7យប់ដល់ម៉ោង8និងធ្វើការផ្សាយបន្តផ្ទាល់រៀងរាល់ថ្ងៃអាទិត្យពីម៉ោង6ដល់ម៉ោង8យប់ហើយមានចាក់ផ្សាយតាមរលកធាតុអាកាសវិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបងរៀងរាល់ថ្ងៃពីម៉ោង3រសៀលដល់ម៉ោង4អង្គការយើងសូមទទួលការតិចទៀនកែលម្អពីមិត្តអ្នកស្ដាប់តាមរយៈទូរស័ព្ទ2ខ្សែ012 88 33 49និងមួយខ្សែទៀត012 188 54 40សូមអរគុណខែមរាឲ្យបានគង់វិញឡើង